ណែមួយមួយអេលីសទៅតែគូគំនូឲ្យថ្មីចាំអត់មើលទាំងអស់គ្នាតាជាអីបាក់មកគុនពូមើលឲ្យម្ដងឥឡូវពូថតឡើងវិញឯងប៉ុន្តែលួយមែនតែនឡើងដូចហ្មងណាមកគេទៅមិនទឹកហើយណាឡាប៊ូប៊ូបាយមកនេះគុនអូមើលមួយមួយឡើងដូចហ្មងណានេះដូចឡាប៊ូប៊ូអេលីសទៅបន្តិចម្សិលមួយថ្ងៃហ្នឹងនេះមើលចេះមកគុនគុនគូនៅសាលាហៀនមែនអូហើយគេគូពណ៌ផ្កាឈូកដូចគ្នាទៀតឡើងលយឡាប៊ូប៊ូគេពណ៌ឈូកហើយគេគូពណ៌ឈូកដែរអញ្ចឹងបើសិនជាបងប្អូនគុនខ្មួយចង់ទិញឡាប៊ូប៊ូ original ហ្នឹងអាចទិញនៅក្នុង page Trend Accessory បានដោយសារតែខាងគាត់គឺយកមកពី Pop Mart អឺសបោមិនតែគឺហ្វតារបាន original ទាំងអស់ហើយតម្លៃធូរថ្លៃទៀតយេអ្នកលីជំរាបលីបពួយអីដល់គ្នាលើលោកនេះគ្មាននរណាកើតមកចង់កើតមុននៅលើផ្ទៃមុខច្រើនបែបនេះទេមានតែអ្នកធ្លាប់ឆ្លងកាត់កើតមុនច្រើននៅលើផ្ទៃមុខទើបយល់អារម្មណ៍មួយនេះសម្រាប់ពុណិតគឺយល់ច្បាស់តែម្ដងដោយសារតែមុននៅលើផ្ទៃមុខរបស់ពូគឺរ៉ាំរ៉ៃរាប់ឆ្នាំព្យាបាលមិនក៏មិនជាអស់លុយរាប់ម៉ឺនដុល្លារក៏នៅតែមិនជាសម្រាប់គ្លីនិកព្យាបាលមុននៅសុខភាពពូទៅចង់អស់ហើយអត់តែកន្លែងណាល្បីតែព្យាបាលមុនជាគឺពូដឹងទៅទៅតែម្ដងទៅដំបូងគឺជាម៉ែនមួយជាបានតាមរយៈទេគឺឡើងមកវិញដូចដើមអញ្ចឹងបច្ចុប្បន្ននេះគឺពូអាចរកផលិតផលស័ក្តិសិទ្ធដែលអាចព្យាបាលមុននៅលើផ្ទៃមុខរបស់ពូជា 100% អ្វីដែលសំខាន់គឺចំណាយអស់លុយតិចមែនទែននេះមួយគឺជាឈុតព្យាបាលមុន Skin 7ដែលពូប្រើប្រចាំមកតែម្ដងគឺមានសាប៊ូដុំ Skin 7មួយសរុបលាងមុខ Skin 7មួយជាមួយនឹង Night Cream Skin 7មួយសាប៊ូលាងមុខ Skin 7គឺលាងផ្ទៃមុខរបស់ពូបានស្អាតខ្លាំងមែនទែនជួយកម្ចាត់បាក់តេរីនៅលើផ្ទៃមុខហើយអ្វីដែលពិសេសគឺកម្ចាត់មុននៅលើផ្ទៃមុខរបស់ពូតែម្ដងបន្ទាប់ពីពូលាងស្បែកមុខជាមួយនឹងសាប៊ូដុំ Skin 7ស្អាតហើយគឺពូមកលាបជាមួយនឹងសារ៉ូម Skin 7សរុប Skin 7នេះផងដែរលាបហើយកាត់បន្ថយស្នាមនៅលើស្បែកមុខរបស់ពូជួយផ្ចិតរន្ធរោមធ្វើឲ្យមុខរបស់ពូភ្លឺរលោងមានសំណើមចុងក្រោយគេនេះគឺជា Night Cream Skin 7ដែលជាប្រភេទម៉ាស់អប់មុខដើម្បីជួសជុលកោសិកាស្បែកមុខរបស់ពូដែលខូចពីមុនមកសារតែស្បែកមុខរបស់ពូពីមុនគឺប្រើជាមួយនឹងផលិតផលច្រើនប្រភេទពេកធ្វើឲ្យស្បែកមុខរបស់ពូខូចទាំងស្រុងតែម្ដងអញ្ចឹងបន្ទាប់ពីពូប្រើ Night Cream Skin 7នេះគឺវាជួយជួសជុលកោសិកាស្បែករបស់ពូឲ្យមានជីវិតជីវ៉ាឡើងវិញសម្រាប់បងប្អូនកូនក្មួយដែលមានមុនរ៉ាំរ៉ៃរាប់ឆ្នាំហើយព្យាបាលនៅណាក៏មិនជាសាក់ប្រើជាមួយនឹងឈុតមុខ Skin 7នេះបានបច្ចុប្បន្ននេះ Skin 7កំពុងតែមានប្រូម៉ូសិនឈុត$35នេះគឺលក់ដាច់ខ្លាំងមែនទែនប្រើតាមមួយឈុតគឺព្យាបាលមុនជាតែម្ដងប្រឹកឆាតចូល page Skin 7 Cambodia ទាំងអស់គ្នាដើម្បីទទួលបានប្រូម៉ូសិននេះដោយសារតែប្រូម៉ូសិននេះគឺមានកំណត់